អ្នកថាប្រហែលថ្ងៃមុននេះគឺមានការវិបហាដោយពួកភេរវកម្មនៅអឺប្រូសែលនៅនៅបតិបាល់ស៊ីកនៅបារាំងនៅប៉ារីសហើយនឹងមាននៅឥណ្ឌូនេស៊ីហ្សាកាតាណាបើក្នុងករណីដែលថាមានក្រុមភេរវកអយចូលអញ្ចឹងតើកម្ពុជាត្រៀមខ្លួនយ៉ាងម៉េចទប់ទល់ក្នុងសេណារីយ៉ូដូចដែលកើតមានឡើងនៅប្រទេសប្រទេសហ្នឹងបាទកម្ពុជាមកដល់ពេលនេះគឺមានការសំនាងដែលយើងមិនបានត្រូវការអ្វី បាទដូចនៅទីក្រុងបាងកកចាហ្កាតាប៉ារីសបាល់ស៊ិកនៅបងបានមានប្រសាសន៍មួយនេះអឺម្ដងម្ោលនេះគឺយើងនៅរក្សាបានស្ថិរភាពជាច្រើនក្រោយពីប្រទេសយើងបានចប់សង្គ្រាមប៉ុន្តែសុខសន្តិភាពនេះមិនមែនកើតឡើងដោយចៃដន្យឬសំណាងសោះនោះទេគឺដោយសារការខិតខំប្រឹងប្រែងរបស់ស្ថាប័នជំនាញយើងរបស់កងកម្លាំងប្រដាប់អាវុធរបស់យើងដើម្បីយើងទប់ស្កាត់នៅបាតុភិបនេះដែលកើតឡើង អ යි កត់ដោយសារការប្រតិបត្តិការរវាងកម្ពុជាជាមួយនឹងបណ្ដាស្ថាប័នជំនាញរបស់ប្រទេសជាមិត្តទាំងអស់ដែលមានគេថាគោលដៅរួមក្នុងការទប់ស្កាត់ប្រឆាំងភេរវកម្មនេះហើយកម្ពុជាបានគោលនយោបាយរបស់យើងគឺបានខិតខំគ្រប់បែបយ៉ាងហើយជាទាំងកងកម្លាំងមានសមាជិកនឹងស្ថាប័នពាក់ព័ន្ធទាំងអស់នៅក្នុងការប្រឆាំងទៅຫນຶ່ງ មនូគមវិជាការពាលកម្អួយមានការរីកក្នុងមនូគមវិជាអឺជ្រុលនិយមក៏ដូចជាការពងបំធ្វើសកម្មភាពភេរវកម្មណាមួយនៅលើប្រទេសជាតិនៅក្នុងទឹកដីរបស់យើងផងដែរ